ជួយសេបបន្តនារីម្នាក់ដាស់តឿនអ្នកជួយចិត្តញ៉ាំអាហារទាំងអស់នេះឲ្យប្រុងប្រយ័ត្នផងព្រោះតែអញ្ចឹងក្នុងវីដេអូនេះពិសេសមែនទែនសម្រាប់បងប្អូនដែលជួយចិត្តញ៉ាំអាហារដែលផ្អាប់អាហារដែលឆៅហ្នឹងហើយអញ្ចឹងគឺបងប្អូនអាចទស្សនានៅវីដេអូនេះបានចំពោះនារីម្នាក់នេះគាត់មានវិបត្តិគាត់មានបញ្ហាជាមួយនឹងការញ៉ាំអាហារទាំងនេះដោយសារតែគាត់ញ៉ាំអាហារនឹងជាញឹកញាប់ធ្វើឲ្យគាត់មានបញ្ហាដល់សុខភាពគាត
ះដែរដែលធ្វើឲ្យគាត់មានវិបត្តិយ៉ាងធ្ងន់ធ្ងរចំពោះសុខភាពរបស់គាត់ផងដែរត្រីប្រហុកគឺជាគ្រឿងផ្សំដ៏សំខាន់ដែលពំអាចខ្វះបានសម្រាប់ប្រជាជនខ្មែរធ្វើម្ហូបជារៀងរាល់ថ្ងៃដោយឡែកបើនិយាយពីក្តាមប្រៃវិញក៏ជាអាហារដែលមនុស្សភាគច្រើនចូលចិត្តញ៉ាំដោយគ្រាន់តែឃើញក៏ហូរទឹកមាត់ដែរប៉ុន្តែថ្មីៗនេះគ្រឿងម្ហូបប្រអប់ទាំងនេះត្រូវបាននារីម្នាក់បានបង្ហោះសារដាស់តឿនឲ្យបងប្អូនទាំងអស់គ្នានៅលើ Facebook កុំញ៉ាំរបស់ទាំងអស់នេះច្រើនពេកប្រយ័ត្នប្រឈមនឹងការដុសសាច់ច្រមុះបំពង់កត្រូវវះកាត់ដូចរូបនាងអូខេហ្នឹងហើយអញ្ចឹងគឺសម្រាប់បងប្អូនដែលចូលចិត្តញ៉ាំរបស់ប្រអប់ទៅជាប្រហុកក្តាមហើយនឹងគ្រឿងសមុទ្រឆៅអីហ្នឹងគឺបងប្អូនអាចកាត់បន្ថយបានគឺកាត់បន្ថយទៅបើសិនអាចប្រឈប់បានគឺយើងត្រូវប្រឈប់ទៅព្រោះថាអាហារទាំងអស់នេះវាពុំផ្ដល់សារៈប្រយោជន៍ដល់រាងកាយយើងនោះទេគឺផ្ទុយទៅវិញវាផ្ដល់តែទុក្ខទោមនិញដល់រូបរាងកាយយើងដូចជាប្រហុកអីហ្នឹងគឺយើងពិសារច្រើនទៅគឺវាប៉ះពាល់មែនទែនគឺមិនចាំបាច់យូរទេគឺយើងពិសារច្រើនយកឥឡូវហ្នឹងតែពី2ម៉ោងក្រោយឬមួយក៏ហូបហើយហ្នឹងគឺយើងដឹងអំពីគុណវិបត្តិរបស់វាដែលវាធ្វើឲ្យយើងមានបញ្ហាដល់រាងកាយផងដែរយោងតាមគណនី Facebook ឈ្មោះដាឡាដាបានបង្ហោះសរសេររៀបរាប់ឲ្យដឹងថារឿងដែលមនុស្សភាគច្រើនតែងតែមើលរំលងចូលចិត្តញ៉ាំគ្រឿងផ្អាប់ក្តាមប្រៃទឹកត្រីអកប្រហុកគ្រឿងហិលអត់គិតទីបំផុតលទ្ធផលប្រឈមនឹងការដុសសាច់ច្រមុះបំពង់កត្រូវវះកាត់ឈឺចុងប្រកាច់ត្រូវញុកអាលីមីញ៉ូមចូលច្រមុះជិតលិចគេបាញ់ភ្លើងចូលដុតនឹងអកេសនីទឹកភ្នែកហៀចុះមកមិនដឹងខ្លួនញុកសម្លី24ម៉ោងនៅពិបាកច្រើនទៀតចង់ដាស់តឿនគ្រប់គ្នាឲ្យប្រុងប្រយ័ត្នបំផុតចំពោះរឿងនេះអូខេហ្នឹងហើយអញ្ចឹងគឺបងប្អូនបានស្ដាប់បានមើលនៅវីដេអូនេះហើយគឺបងប្អូនគូតែបញ្ឈប់បានគឺបញ្ឈប់ទៅសម្រាប់ផ្អកទឹកត្រីអីដែលយើងបរិភោគច្រើនហួសប្រមាណចង់និយាយថាដូចជាផ្អកប្រហុកឬមួយក៏ក្តាមរបស់ហលឯហ្នឹងបងប្អូនខ្លះគាត់ចូលចិត្តអញ្ចឹងគាត់បរិភោគច្រើនក្នុងមួយថ្ងៃមួយថ្ងៃជាពិសេសគឺជាមួយមជូរអីចឹងណាគឺបើហលហ្នឹងបងប្អូនខ្លះក៏ចូលចិត្តណាអញ្ចឹងវាធ្វើឲ្យប៉ះពាល់សុខភាពយើងមែនទែនដោយនារីម្នាក់ដែលគាត់បានបង្ហោះសារនេះគាត់ចង់ចែករំលែកពីផលវិបាកនៃការដុសសាច់ច្រមុះនឹងបំពង់កអីដែលគាត់បានជួបគឺការដុសសាច់ច្រមុះគឺគេញុកអាលុយមីញ៉ូមចូលនឹងជាតិលិចតមកគេយកអាភ្លើងកេសនីនឹងដុតហើយគេញុកសម្លីនឹងផ្អាប់នៅក្នុងច្រមុះយើងនឹង24ម៉ោងទៀតអញ្ចឹងវាមានផលលំបាកបែបនេះពេលដែលធ្វើការវះកាត់ដុសសាច់ច្រមុះនោះដោយសារគាត់មានផលវិបាកចឹងហើយបានគាត់ share ចែករំលែកនៅបទពិសោធន៍មួយនេះផងដែរសម្រាប់បងប្អូនដែលចូលចិត្តញ៉ាំរបស់ទាំងអស់នេះផងដែរអូខេហ្នឹងហើយអញ្ចឹងគឺវីដេអូខ្ញុំមានប៉ុណ្ណេះកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីល្អល្អតាក់ទងជាមួយនឹងសុខភាពហើយនឹងក៏ដូចជាឆ្នាំខ្មែរផងដែរអញ្ចឹងយើងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណសូមជម្រាបលា